តែឡាមលើទេពីទួណាតាមបាយលើមុខនេះមកមកលើត្រែនេះលើត្រែនេះណោះមកមកដាក់ដាំបាយតបត្រូវបាយបោស្លត្រូវប៉ាន់100មកឡើងមកលើត្រែនេះណារៀបទីជួអឺបានស្អាតទីទឹកទៅ